OK អញ្ចឹងតមកវីដេអូថ្មីមួយទៀតគឺលំហាត់អានក្រានដដែលអានការអនុគមន៍តិកោណមានដដែលគ្រាន់តែលំហាត់នេះរៀងធំជាងមុនបន្តិចណាដោយសារយើងត្រូវការប្រើប្រាស់រូបមន្តត្រីកោណមាត្រមុននឹងយើងធ្វើអានក្រាលអញ្ចឹងខ្ញុំបង្ហាញរូបមន្តមួយដើម្បីដោះស្រាយលំហាត់ហ្នឹងគឺរូបមន្ត1បូកឲ្យកុស 2x រូបមន្តនេះគឺស្មើ2កុសការ៉េ x ដល់ពេលលំហាត់យើងវាមានកុសការ៉េ x អញ្ចឹងយើងទាញរកអាកុសការ៉េ x ហ្នឹងទៅអញ្ចឹងនាំឲ្យកុសការ៉េ x ហ្នឹងគឺវាស្មើបោះអា2នោះមកវាបាន1លើ2បូកឲ្យ1លើ2កុស 2x អញ្ចឹងយើងត្រូវប្រើរូបមន្តមួយហ្នឹងដើម្បីពង្រួមអង្ក្រាយើងឲ្យវានៅត្រឹមកុសដឺក្រេទី1គេតែឥឡូវយើងមកដោះស្រាយទាំងអស់គ្នាអញ្ចឹងអង្ក្រា k ស្មើកំណត់ពីផៃភាគ6ទៅដល់ផៃភាគ2នៃកុសការ៉េ x dx ចឹងខ្ញុំជំនួសរូបមន្តវាចូលសិនគឺអង្ក្រាកំណត់ពីផៃភាគ6ទៅដល់ផៃភាគ2ចឹងជំនួសអារូបមន្តនឹងចូលមកគឺ1លើ2បូក1លើ2កុស 2x dx ណាបាទយើងអានតក្រាធម្មតាមកតាមរូបមន្តអានតក្រា1លើ2គឺស្មើ1លើ 2x ដល់ពេលអានក្រាកុស 2x គឺវាស្មើ1លើ2 sin 2x ចឹងអា1លើ2នេះនៅដដែលហើយគុណនឹង1លើ2ដែលបានមកពីកុសហើយ sin 2x OK នេះកំណត់ពីផៃភាគ6ទៅផៃភាគ2 OK ឥឡូវយើងជំនួសលេខចូលអញ្ចឹងស្មើ1លើ2ជំនួសគោលលើមុនណា1លើ2គុណនឹងផៃភាគ2ដកអានេះខ្ញុំគុណទៅបូកអានេះគុណចូលទៅវាបាន1លើ4ណា1លើ4 sin sin 2គុណនឹងផៃភាគ2នេះវងខ្យក់មួយមកហើយបានដកកតា1លើ2គុណនឹងផៃភាគ6បូក1លើ4 sin 2គុណនឹងផៃភាគ6នេះបិទគ្នាឲ្យវិញ1លើ2គុណផៃលើ2វាបានផៃលើ4ណាផៃលើ4បូក1លើ4 sin ម៉ាន sin ផៃណាសម្រួលហើយ sin ផៃដកអានេះខ្ញុំគុណសញ្ញាចូលតែម្ដងចឹងវាបានគុណទៅអានេះវាបានផៃភាគ12ណាហើយដក1លើ4 sin sin ផៃភាគ3នេះ sin ផៃភាគ3ហើយយើងចាំចំនួនតម្លៃចូលអានេះផៃភាគ4នៅដដែលបូក1លើ4 sin ផៃគឺ0ដកផៃភាគ12ខ្ញុំអត់ទាន់បានយកមកបូកដកគ្នាទេហើយបានដក1លើ4គុណនឹង sin ផៃភាគ3គឺ3លើ2ណាOK ភាគ3រួមវាគឺ12ណាអញ្ចឹងតម្រូវភាគ3រួមវាមកតម្រូវភាគ3រួមវាទាំងអស់មកអញ្ចឹងវាបានអានេះ3ផៃដកផៃដកអឺភាគ3រួមមិនមែន12ទេអានេះគុណមកបាន8 8អានេះ12អញ្ចឹង24ណាណា24ពី3រួម24 OK អញ្ចឹងបើ24អានេះតតែគុណ6 6 4ដង24 6អានេះគឺវាមាន12ហើយអញ្ចឹងត្រូវគុណនឹង2ថែម 2ផៃ ហើយបានដកអានេះវាមាន8ហើយនេះអាកន្លែងនេះត្រង់កន្លែងនេះ4 2ដង8អញ្ចឹងវានៅខ្វះ3ទៀតអញ្ចឹងគុណមកបាន3ឬការ៉េនៃ3អូខេហើយភាពបែងគឺ24ទូទាត់មើលស្មើប៉ុន្មានណាអញ្ចឹងវាសល់4ផៃដក3ឬ3នៅលើ24ជាចម្លើយចុងក្រោយរបស់វានេះដូចនេះកាស្មើ4ផៃដក3ឬ3នៅលើ24បាទចឹងចម្លើយវាអត់ដាច់ទេវានៅជាប់រ៉ាឌីកាល់ហើយជាប់ពភាគអូខេអរគុណច្រើនហានេះគឺមានតែប៉ុណ្្នឹងទេ។